សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ2ជាបន្តព្រះអនុរុទ្ធស្ដាប់ការងារហើយពោលថាការងារទាំងឡាយមិនចេះចប់ទីបំផុតការងារនោះមើលមិនឃើញឡើយតើកាលណាការងារទាំងឡាយនឹងអស់ទៅតើកាលណាយើងនឹងមិនត្រូវធ្វើការងារហើយនឹងបានទទួលសេចក្តីសុខក្នុងកម្មារម្មណ៍យ៉ាងពេញទំហឹងទើបមហានាមប្រកាសប្រាប់ថាអនុរុទ្ធការងារទាំងឡាយរមែងមិនចេះចប់ទីបំផុតនៃការងារទាំងឡាយមិនប្រកបសំបីការងារនៅមិនទាន់អស់នៅឡើយមេត្តាបេតាតាយីរបស់យើងក៏អស់ជីវិតទៅហើយអនុរុទ្ធក៏នឿយណាស់ចំពោះការងារទើបប្រាប់មហានាមថាបាទដូច្នោះសូមម្ចាស់បងនឹងគ្រប់គ្រងផ្ទះចុះខ្ញុំនឹងចេញបួសដោយខ្លួនឯងលំដាប់នោះឯងព្រះអនុរុទ្ធក៏យល់ព្រមសម្រាប់ចិត្តចេញបួសហើយចូលទៅទូលព្រះមេត្តាថាទូលបង្គំចង់បួសសូមព្រះមេត្តាទ្រង់អនុញ្ញាតទូលបង្គំចុះព្រះមេត្តាត្រាស់ថាទាំងពីរជាកូនសម្លាញ់ពេញចិត្តរបស់ព្រះមេត្តាទាំងអស់សូម្បីតែកូនស្លាប់ក៏មេត្តានឹងមិនព្រមដែរចាំបាច់និយាយថ្មីដល់មានជីវិតរស់នៅមេត្តានឹងអនុញ្ញាតឲ្យកូនបួសបានដូចម្តេចទៅព្រះអនុរុទ្ធសូម្បីត្រូវមេត្តាប្រហាមក៏តស៊ូព្យាយាមចូលគល់រំអុកអង្វរកទូលសូមអនុញ្ញាតជាលើកទី2និងលើកទី3ទោះបីត្រូវមេត្តាប្រហាមយ៉ាងដូច្នោះទៀតក៏ដោយតែទីបំផុតព្រះមេត្តាទ្រង់ពិចារណាមើលក៏យល់ថាអនុរុទ្ធមានចិត្តមាំទាំដើម្បីចេញបួសទើបទ្រង់គិតរកមធ្យោបាយមិនឲ្យអនុរុទ្ធចេញបួសដោយទ្រង់ព្រះតម្រេះដល់ផតិយៈរាជជាសម្លាញ់របស់អនុរុទ្ធថាផតិយៈនេះបានជាព្រះរាជារបស់សក្តិទាំងឡាយគង់នឹងមិនអាចចេញបួសបានទើបបានត្រាស់ប្រាប់ព្រះអនុរុទ្ធទៅអាងដល់ផតិយៈថាអនុរុទ្ធបុត្របើផតិយៈរាជទ្រង់ចេញបួសគង់ក៏បួសទៅចុះព្រះអនុរុទ្ធមិនបានរងចាំឲ្យយឺតយូរឡើយប្រញាប់រុះរាន់ចូលគាល់ផតិយៈរាជហើយទូលដោយសេចក្តីស្និទ្ធស្នាលថាសម្លាញ់អើយការចេញបួសរបស់យើងជាប់ទាក់ទងនឹងសម្លាញ់ស្ដេចផតិយៈត្រាស់ថាបើការបួសរបស់សម្លាញ់ជាប់ទាក់ទងនឹងយើងឬក៏មិនជាប់ក៏ដោយចុះឯការបួសនោះនឹងមានដល់យើងយើងនឹងចេញបួសជាមួយសម្លាញ់សូមសម្លាញ់បួសតាមសប្បាយចុះព្រះអនុរុទ្ធស្ដាប់ពាក្យនោះហើយក៏បបួលថាយើងនឹងទៅបួសជាមួយគ្នាក្នុងពេលឥឡូវនេះចុះសម្លាញ់ផតិយៈត្រាស់បដិសេធថាយើងមិនទាន់ចេញបួសបានទេតែកិច្ចណាដែលយើងអាចធ្វើឲ្យសម្លាញ់បានយើងនឹងជួយធ្វើកិច្ចនោះសូមសម្លាញ់បួសមុនចុះអនុរុទ្ធពលអាងដល់ព្រះមេត្តានឹងទាញយកព្រះវិចាររបស់ស្ដេចផតិយៈមកថាព្រះមេត្តាបានត្រាស់នឹងយើងថាបើសម្លាញ់ផតិយៈស្ដេចចេញបួសចូលកូនបួសចុះឯសម្លាញ់ក៏បានពោលនឹងយើងហើយថាបើបព្វជិះរបស់សម្លាញ់ជាប់តាក់ទងនឹងយើងឬមិនជាប់ក៏ដោយចុះការបួសនោះនឹងមានដល់យើងយើងនឹងចេញបួសជាមួយសម្លាញ់សូមសម្លាញ់បួសជាមួយយើងចុះព្រោះដូច្នោះយើងទាំងពីរនឹងត្រូវចេញបួសជាមួយគ្នាម្យ៉ាងទៀតក្នុងសម័យនោះមនុស្សទាំងឡាយជាអ្នកពោលពាក្យសច្ចៈជាអ្នករសាពាក្យទៀងត្រង់កាលអនុរុទ្ធពោលទាញយកព្រះវិចាររបស់ផតិយៈរាជមកដូច្នោះទើបផតិយៈរាជត្រាស់ប្រាប់អនុរុទ្ធថាសម្លាញ់យើងធ្វើតាមដែលយើងនិយាយហើយនោះតែចូលសម្លាញ់រងចាំ7ឆ្នាំសិនចុះលុះកន្លងទៅ7ឆ្នាំហើយយើងនឹងចេញបួសព្រមគ្នាព្រះអនុរុទ្ធពោលចំទាស់ថាពេលវេលា7ឆ្នាំនោះជូនណាស់យើងនឹងរងចាំមិនបានទេព
គាត់ទយរាជក៏ត្រាស់សូមឲ្យរងចាំ6 5 4 3 2 1ឆ្នាំសិនតែអនុរុទ្ធឆ្លើយថាពេលវេលាមួយឆ្នាំក៏យូរណាស់យើងមិនអាចចាំបានទេទើបគាត់ទយរាជត្រាស់សម្រុតចុះមកទៀតសូមឲ្យរងចាំត្រឹម7 6 5 4 3 2 1ខែព្រះអនុរុទ្ធក៏ថាយូរណាស់មិនអាចរងចាំបានក្នុងទីបំផុតភតិយរាជត្រាស់សូមឲ្យរងចាំត្រឹម7ថ្ងៃទើបព្រះអនុរុទ្ធយល់ព្រមដោយគិតថា7ថ្ងៃនោះវាមិនយូរប៉ុន្មានទេណៃព្រះអនុរុទ្ធការយល់ព្រមជាមួយភតិយរាជរហូតចុះសម្រុងគ្នាស្រេចបាច់ហើយតពីនោះទើបបានទៅបបួលសក្ខៈដតេយ្យដតេយ្យបាន3អ្នកទៀតគឺព្រះអនន្តព្រះសិគុព្រះកម្ពិលៈនិងកោលយៈវងម្នាក់ទៀតគឺទេវទត្តនិងឧបាលិជានាយភូសាម្នាក់ទៀតរួមទាំងអស់ត្រូវជា7អ្នកអ្នកទាំង7អ្នកបានរកឱកាសសោយសុខសម្បត្តិយ៉ាងធំលើលោកអស់7ថ្ងៃដែលប្រៀបដូចនឹងទេវបុត្រសោយទឹកសម្បត្តិដូច្នោះហើយស្ដេចចេញព្រមដោយចតរង្គសេនាដូចជាយាងប្រទៀតព្រះរាជឧសៀនលុះទៅដល់ព្រំដែននៃក្សត្រអតេហើយក៏បញ្ជាឲ្យចតរង្គសេនាឬក៏កងពលត្រឡប់ទៅវិញហើយទ្រង់យាងចុះកាន់រាជធានីរបស់ក្សត្រដតេតទៅក្សត្រទាំង6ព្រះអង្គទ្រង់ដោះគ្រឿងអភរណៈចេញហើយភ្ជាប់ឲ្យឧបលីត្រាស់ថាណែឧបលីអ្នកចូលត្រឡប់ទៅវិញចុះអត់ចំនួនប៉ុណ្ណេះល្មមនឹងចិញ្ចឹមជីវិតរបស់អ្នកបានហើយឧបលីក៏ត្រឡប់ជាស្រែកយំអណ្ដើកអណ្ដក់នៅជិតព្រះបាទារបស់សត្វទាំងនោះដោយមិនចង់ទទួលឡើយតែចាំបានត្រូវតែទទួលព្រោះមិនអាចជិះនឹងអំណាចអាញាបានលុះទទួលមកហើយក៏ខ្លាចចំពោះការយល់ខុសរបស់ពួកសាក្យៈដែលនឹងគិតថាយើងសម្លាប់ពួករីកុមារដើម្បីដណ្ដើមយកគ្រឿងអលង្ការពួកសាក្យៈជាពួកកាចតាចអាចនឹងដាក់អញ្ញាបញ្ជាឲ្យសម្រាប់យើងក៏បានទើបគិតថាហេតុអ្វីសក្ខៈទាំងនេះបានលះរបស់មានតម្លៃទាំងនេះដូចជាស្ដោះទឹកមន់ហើយចេញពោះបានចុះចំណាយជាងវិញគិតដូច្នេះហើយក៏យកកញ្ចប់គ្រឿងអលង្ការភ្ជួរទុកនឹងមេឈើដែលប្រាប់ថាបើអ្នកណាត្រូវការចូលកាន់យកទៅចុះហើយក៏ប្រញាប់ត្រឡប់ទៅរកសត្វទាំងនោះការពួកសត្វសួរនៅការត្រឡប់មកក៏ទូលប្រាប់អំពីបំណងរបស់ខ្លួនឲ្យទ្រង់ជ្រាបនឹងបានទទួលការយល់ព្រមទីបំផុតអ្នកទាំង7នាក់បាននាំគ្នាទៅចូលថ្វាយបង្គំព្រះបរមសាស្តាក្នុងអនុបយនិគមហើយត្រាប់ទូលសូមបព្វជិយជាឧបសម្បទាក្នុងព្រះធម៌វិន័យព្រះពុទ្ធអង្គក៏ទ្រង់អនុញ្ញាតតែមុនដែលព្រះបរមសាស្តាប្រទានការបព្វជិយព្រះអនុរុទ្ធបានក្រាបទូលសូមឲ្យព្រះអង្គប្រទានដល់ឧបលិជាងកោកាត់មុនដើម្បីកាត់បន្ថយខត្តយៈមេញះរបស់ពួកខ្លួនឲ្យស្រាលស្ដាងព្រះសាស្តាក៏ទ្រង់អនុញ្ញាតតាមបំណងដូច្នោះអ្នកដែលបព្វជិយប្រងគ្នានោះព្រះពុទ្ធយធេបានសម្រេចអរហត្តផលខាងក្នុងវសាននោះចំណែកព្រះភិក្ខុព្រះកម្ពិលៈនិងព្រះឧបលីសម្រេចជាព្រះអរហន្តខាងក្រោយមកទៀតអតិវតតបានសម្រេចសមាបត្តិ8សម្ដែងរិទ្ធរបស់ពុទ្ធជនបានព្រះអនន្តបានសម្រេចត្រឹមតែសត្តាបតិផលចំណែកឯព្រះអនុរុទ្ធជាដំបូងបានសម្រេចទិព្វចក្ខុញ្ញាណតែការដែលបានសម្រេចជាព្រះអរហន្តនោះព្រោះបានស្ដាប់ព្រះធម្មទេសនារបស់ព្រះបរមសាស្តាឈ្មោះថាមហាបុរិសៈវិតកសូនដែលមានប្រកាសក្នុងព្រះបាលីគម្ពីរអង្គុត្តរនិកាយខកនិបាតបញ្ជាក់ថាការលោករៀនព្រះកម្មដ្ឋានក្នុងសំណាក់របស់ព្រះសិរិបុត្តធេ
បានទៅបំពេញសមណធម៌នៅបាជ័យអ្នកវាំងសមតតិយវ័នដែនចេតិយព្រះអនុរុទ្ធក្នុងគណៈចម្រើនសមណធម៌នោះបានត្រេរីដល់មហាពុរិតវិតក8ប្រការគឺ1ធម៌នេះជាធម៌របស់អ្នកមានសេចក្តីប្រាថ្នាតែងមិនមែនរបស់អ្នកមានសេចក្តីប្រាថ្នាច្រើន2ធម៌នេះជាធម៌របស់អ្នកមានសន្តោសត្រេកអរតាមមានតាមបានមិនមែនរបស់អ្នកមិនមានសេចក្តីសន្តោស3ធម៌នេះជាធម៌របស់អ្នកស្ងប់ស្ងាត់មិនមែនរបស់អ្នកត្រេកអរក្នុងពួកកណ្ណា4ធម៌នេះជាធម៌របស់អ្នកប្រារព្ធជាយាមមិនមែនរបស់អ្នកខ្ជិលច្រអូស5ធម៌នេះជាធម៌របស់អ្នកមានសតិត្រង់មាំមិនមែនរបស់អ្នកមានស្មារតីភ្លេចភ្លាំង6ធម៌នេះជាធម៌របស់អ្នកមានចិត្តត្រង់មាំមិនមែនរបស់អ្នកមានចិត្តរេមាយ7ធម៌នេះជាធម៌របស់អ្នកមានបញ្ញាមិនមែនរបស់អ្នកទុបញ្ញាសំបីព្រះអង្គក៏ជ្រាបថាព្រះអនុរុទ្ធទេកំពុងព្រះរីដូច្នោះទ្រង់អនុមោទនាថាសាធុសាធុអនុរុទ្ធអ្នកត្រេះរិះធម៌ដែលមហាបរោះត្រេះរិះបើដូច្នោះអ្នកចូលត្រេះរិះធម៌ដែលមហាបរោះត្រេះរិះជាចំណុចទី8ថា8ធម៌នេះជាធម៌របស់អ្នកត្រេកអរក្នុងធម៌ដែលមិនឲ្យយឺតយូរមិនមែនជាធម៌របស់អ្នកត្រេកអរក្នុងធម៌ដែលនាំឲ្យយឺតយូរលោកព្រះពុទ្ធអង្គប្រាស់ទូលមានព្រះអនុរុទ្ធដូច្នេះហើយទើបស្ដាយត្រឡប់ទៅកាន់ទីប្រថាប់របស់ព្រះអង្គចំណែកព្រះអនុរុទ្ធទេបំពេញជាយាមតទៅក៏បានសម្រេចព្រះអរហត្តផលជាព្រះខេណាស្រមហើយគិតថាព្រះបរមសាស្តាទ្រង់ដឹងចិត្តរបស់យើងស្ដាយមកធ្វើឲ្យមហាពុរិសវិតកៈខទី8ពេញបរិបូរជាការដែលយើងបានសម្រេចនៅបំណងហើយទុកនឹកដល់ព្រះធម្មទេសនាដ៏ពិរោះរបស់ព្រះពុទ្ធអង្គនិងនឹកដល់ធម៌ដែលខ្លួនត្រាស់ដឹងជាច្បាស់ហើយក៏បន្លឺឧទានគាថាដូចនេះថាមគ្គមគ្គសង្កប្បមញ្ញាយៈសត្ថាលោកេអនុត្តរោជាដើមព្រះថាព្រះបរមសាស្តាទ្រង់ជាកំពូលក្នុងលោកទ្រង់ជ្រាបសេចក្តីត្រេះរិះរបស់យើងហើយយើងមករកយើងដោយកាយដែលសម្រេចដោយចិត្តសេចក្តីត្រេះរិះរបស់យើងមានយ៉ាងណាព្រះពុទ្ធអង្គទ្រង់ត្រេកអរក្នុងធម៌ដែលមិនយឺតយូរទ្រង់ជាព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងធម៌ដែលមិនយឺតយូរហើយយើងបានដឹងច្បាស់នូវធម៌របស់ព្រះអង្គជាអ្នកត្រេកអរក្នុងសាសនាបានសម្រេចវិជ្ជា3និងបដិសម្បទា4ទាំងបានធ្វើតាមពាក្យទូន្មានរបស់ព្រះពុទ្ធអង្គហើយខាងក្រោយមកទៀតកាលព្រះមានប្រធិបប្រថាប់គង់នៅវត្តចេតពុនមហាវិហារទ្រង់ប្រកាសតែងតាំងព្រះអនុរុទ្ធទេក្នុងតំណែងឯកតតិយដោយមានសេចក្តីប្រកាសក្នុងបាលីគម្ពីរអង្គុត្រនិកាយឯកនិបាតថាមនីយភិក្ខុទាំងឡាយអនុរុទ្ធជាកំពូលជាសាវកទាំងឡាយរបស់តថាគតផ្នែកមានទិព្វចក្ខុការធ្វើចីវររបស់ព្រះអនុរុទ្ធទេមានសម្ដែងក្នុងអត្ថកថាគម្ពីរធម្មបទអរហន្តវគ្គក្នុងរឿងព្រះអនុរុទ្ធទេបញ្ជាក់ថាសម័យដែលព្រះមានប្រភាកគង់នៅក្នុងវត្តវេលវ័នមហាវិហារក្រុងរាជគ្រឹះគ្រានោះព្រះអនុរុទ្ធទេមានជីវៈដាច់មិនអាចនឹងប្រើប្រាស់បានតទៅទៀតទើបចេញស្វែងរករឿងសពុតក្នុងទីផ្សេងផ្សេងមានគំនូរសម្រាប់ជាដើមគ្រានោះទេពធីតាឈ្មោះជាលីនីក្នុងអតីតកន្លងមកហើយ3ជាតិធ្លាប់ជាភរិយាចាស់របស់លោកនៅស្ថានតាវត្តឹងមើលឃើញព្រះថេរៈកំពុងស្វែងរកសពុតក៏បាននាំសពុតទឹកមក3ផ្ទាំងមួយផ្ទាំងមួយផ្ទាំងបណ្ដោយ13ហត្ថទៅទាំង9ហត្ថជាដំបូងគិតនឹងប្រគេនចំពោះព្រះថេរៈ
តែខ្លាចព្រះថេរៈមិនទទួលទើបនាំយកទៅកប់ទុកក្នុងគំនរសំរាមបញ្ចេញជាលមមឲ្យព្រះថេរៈបានឃើញកាលព្រះថេរៈដើររើសសំពត់ផ្ទះតូចធំខ្លះតាមផ្លូវខ្លះក្នុងគំនរសំរាមអាចដីខ្លះបានទៅជួបនឹងសំពត់ទឹក៣ផ្ទាំងនោះពិចារណាថាសពតបងតកូលដកពងពោះហើយក៏ទាញចេញមកលោកដល់ថ្ងៃដែលព្រះនរត់ធ្វើជាវត្តព្រះមានប្រធិហែហំដោយភិក្ខុ500រូបស្ដេចយាងទៅកាន់ទីប្រថាប់គុំក្នុងវិហារចំណែកព្រះមហាទេរៈអសិទ្ធិខ្លះបាននាំគ្នាទៅគង់នៅក្នុងវិហារនោះគណៈផ្ដើមធ្វើព្រះមហាកស្សបទេគង់នៅតាមអាសនៈដើម្បីដេជវរព្រះសារិបុត្តទេគង់នៅត្រង់កណ្ដាលព្រះអនន្តទេគង់នៅខាងចុងភិក្ខុទាំងឡាយក៏នាំគ្នាខាអំបោះចំណែកព្រះមានប្រភិយទ្រង់យកអំបោះដោតព្រុនមជុលឯព្រះមហាមុគលានទទួលនទីមើលការងារឲ្យស្រួលដោយទូទៅចំណែកនាងទេពតីតាចូលទៅប្រកាសក្នុងភូមិថាអ្នកទាំងឡាយថ្ងៃនេះព្រះមានប្រភិយហែហោមដោយព្រះមហាសាវកធំធំនឹងធ្វើជាវរឲ្យដល់ព្រះអនុរុទ្ធទេលោកម្ចាស់របស់ពួកយើងបានគង់ក្នុងព្រះវិហារព្រមនឹងភិក្ខុ500រូបសូមលោកទាំងឡាយកាន់យកភត្តាហារដែលមានបបោជាដើមចេញទៅកាន់ព្រះវិហារចុះក្នុងចន្លោះពេលដែលឆានអាហារព្រះមហាមុគលានទេបានទៅនាំយកផ្លែព្រីងធំអំពីព្រៃហែមពៀនមកថ្វាយព្រះមានព្រះភិក្ខុនិងប្រគេនចំពោះភិក្ខុសង្ឃភិក្ខុទាំង500រូបមិនអាចឆានផ្លែព្រីងនោះឲ្យអស់ការធ្វើជាវរលើកនេះព្រះអិនក៏ទ្រង់ជួយប្រោះព្រំទីកន្លែងធ្វើជាវរតើតែទឹកដីដូចជាជ្រលក់ដោយទឹកលក្ខតែក្នុងការងារនេះមានភិក្ខុទាំងឡាយពួកខ្លះនិយាយលើកទោសតែដៀលនៅអាហារដែលភិក្ខុទាំងឡាយឆាន់មិនអស់នៅសល់ជាគំនរធំថាភិក្ខុមានចំនួនប៉ុណ្ណេះម្ដេចក៏ត្រូវការអាហារច្រើនអ្វីម្ល៉េះគួរស្គាល់ប្រមាណហើយប្រាប់ដល់ពួកញាតិនិងឧបត្ថម្ភថាអ្នកទាំងឡាយចូលនាំអាហារមកត្រឹមប៉ុណ្ណេះមិនមែនឬនេះប្រហែលជាព្រះអនុរុទ្ធហាក់ចង់ឲ្យគេដឹងថាខ្លួនមានញាតិនិងឧបត្ថម្ភច្រើនតែដឹងគ្រានោះព្រះមានប្រភិយត្រាស់សួរថាមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយនិយាយរឿងអ្វីភិក្ខុទាំងឡាយត្រាស់ទូលថារឿងព្រះអនុរុទ្ធទេមិនស្គាល់ប្រមាណក្នុងការប្រាប់ញាតិនិងឧបត្ថម្ភណាព្រះអង្គព្រះពុទ្ធមនីលភិក្ខុទាំងឡាយពួកអ្នកប្រហែលជាយល់ថារបស់ឆានទាំងនេះអនុរុទ្ធឲ្យមនុស្សទាំងឡាយនាំមកយ៉ាងដូចនេះឬពួកភិក្ខុខ្ញុំព្រះអង្គទាំងឡាយយល់ដូចនោះឯងព្រះអង្គព្រះពុទ្ធមនីលភិក្ខុទាំងឡាយអនុរុទ្ធជាបុត្ររបស់តថាគតប្រមែងមិននិយាយសូមអាហារយ៉ាងនេះទេព្រះខេណាស្រោមទាំងឡាយមិននិយាយពាក្យពេចន៍ដើម្បីប្រាថ្នានៅបច្ច័យ4ឡើយចំណែកបណ្ឌបត្តិនេះកើតឡើងដោយអនុភាពរបស់ទេពធីតាកាលព្រះអង្គត្រាស់ទិលាព្រះអនុរុទ្ធទ្ធេដូច្នេះហើយត្រាស់ប្រទានថាថាអ្នកណាអស់អាសវៈ4មិនអាស្រ័យអាហារដោយតណ្ហានិងទិដ្ឋិមានវិមោកដែលជាសញ្ញតៈនិងអនិមិត្តជាគោចរហើយការទៅរបស់អ្នកនោះដឹងបានដោយកម្រដូចជាដានជើងរបស់បក្សីហើរទៅក្នុងអាកាសដូច្នោះផលនៃការងារទ្រង់សម្ដែងព្រះធម្មទេសនារបស់ព្រះមានព្រះភិក្ខុចំធ្វើឲ្យបុគ្គលដែលនៅក្នុងទីប្រជុំនោះសម្រេចអរិយផលទាំងឡាយមានសត្តាបតិផលជាដើមនៅមានរឿងតាក់ទងជាមួយនឹងនាងជាលីនីទេពធីតាភរិយាចាស់របស់ព្រះអនុរុទ្ធក្នុងបាលីអនុរុទ្ធសូត្រគម្ពីរសង្យុត្តនិកាយសទ្ធាធវៈនៃវគ្គសង្យុត្តមានសេចក្តីថា
ពេលមួយព្រះអនុរុទ្ធទ្ធេស្នាក់នៅក្នុងព្រៃមួយក្នុងដែនកោសលគ្រានោះនាងទេពធីតាជាលីនីបានចូលមកប្រាប់ព្រះធរៈថាបបិទ្ធលោកម្ចាស់កាលមុនលោកធ្លាប់នៅក្នុងទីណាសូមលោកតាំងចិត្តទៅកើតក្នុងទីនោះជាតិមុនលោកធ្លាប់មានពួកទេវតាហែហមក្នុងសួគ៌ជាន់តោតឹងដែលសម្រាប់សេចក្តីប្រាថ្នាទាំងពួងណាទៀនព្រះធរៈមនាលទេពធីតានាងទេពកញ្ញាទាំងឡាយដែលតាំងនៅក្នុងខណ្ឌ5សុទ្ធតែជាអ្នកទុរគុណឯអ្នកដែលកំសត់ទុរគុណជាពួកដែលទេពកញ្ញាត្រូវការទេពធីតាបបិទ្ធលោកម្ចាស់បុគ្គលណាមិនបានឃើញសួននន្ទវ័នបុគ្គលនោះក៏មិនស្គាល់សេចក្តីសុខទីនៅរបស់ទេពជាន់តាវតឹងជាទីសុខសប្បាយយ៉ាងពិតប្រាកដណាលោកម្ចាស់ព្រះធរៈណែទេពធីតាល្ងងខ្លៅនាងមិនស្គាល់ពាក្យពេចន៍របស់ព្រះអរហន្តទាំងឡាយពោលទុកថាសង្ខារទាំងឡាយមិនទៀងទេមានកិរិយាកើតឡើងហើយនិងវិនាសទៅវិញជាធម្មតារមែងតែកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងណែនាងជាលានីអេលានីអាត្មាមិនមានឱកាសរស់នៅក្នុងពួកទេវតាតទៅទៀតឡើយអាត្មាអស់ជាកំណត់ហើយនឹងមិនកើតតទៅទៀតឡើយការមានបដិធានៈគឺការឆ្លៀវវៃឆ្លើយតបបានតាន់ពេលរបស់ព្រះអនុរុទ្ធទេមានពលទុកក្នុងបាលីអនុរុទ្ធសូត្រគម្ពីរមជ្ឈមនិកាយឧបរិបណ្ណសកៈបញ្ជាក់ថាសម័យមួយព្រះមានប្រភិយប្រថាប់គង់នៅវត្តចេតវន្តមហាវិហារក្រុងសាវត្ថីមានពួកភិក្ខុតាមមកស្នាក់នៅផងដែរគ្រានោះមានការបដិជាប្រធានជាងឈើម្នាក់ឈ្មោះថាបញ្ចង្គៈប្រើមនុស្សឲ្យទៅនិមន្តព្រះអនុរុទ្ធទេនិងភិក្ខុ3រូបទៀតរួមជា4រូបឲ្យទៅឆាន់នៅផ្ទះរបស់ខ្លួនតាលោកឆាន់ស្រីហើយបញ្ចង្គៈសហបតីទូលសួរថាបបិទ្ធលោកម្ចាស់ភិក្ខុទាំងឡាយជាព្រះធរៈមករកខ្ញុំហើយពលថាសហបតីអ្នកចូលអប់រំចេតាវិមុតដែលមិនមានប្រមាណចប់ព្រះធរៈពួកខ្លះក៏ប្រាប់ថាចូលអប់រំចេតាវិមុតដែលមានអារម្មណ៍ធំចុះដូច្នេះខ្ញុំសួរថាចេតាវិមុតដែលមិនមានប្រមាណនឹងដែលមានអារម្មណ៍ធំទាំងពីរនោះមានអត្តនឹងជញ្ជនៈផ្សេងគ្នាឬឬថាមានអត្តតែមួយតែមានជញ្ជនៈផ្សេងគ្នាទិលកហបតីបើដូច្នោះចូលអ្នកសំដែងមកចុះការខុសផ្ទាំងផ្លាត់នឹងមិនប្រកាសដល់អ្នកកហបតីបបិទ្ធព្រះអនុរុទ្ធខ្ញុំយល់ថាចេតាវិមុតដែលមិនមានប្រមាណនឹងមានអារម្មណ៍ធំមានអត្តតែមួយផ្សេងគ្នាតែជញ្ជនៈប៉ុណ្ណោះមនីលកហបតីចេតាវិមុតទាំងពីរប្រភេទនេះផ្សេងគ្នាទាំងអត្តទាំងព្យញ្ជនៈចេតាវិមុតដែលមិនមានប្រមាណនោះបានដល់ភិក្ខុផ្សាយមេត្តាករុណាមុទិតាឧបេក្ខាព្រហ្មវិហារ4ទាំងក្នុងលោកទាំងអស់ហើយនៅដោយចិត្តដែលប្រកបដោយព្រហ្មវិហារធម៌ទាំង4ជាចិត្តពេញបរិបូរណ៍ជាចិត្តធំជាចិត្តមិនមានប្រមាណជាចិត្តមិនមានពៀរមិនមានជាបាបចេតាវិមុតដែលមានអារម្មណ៍ធំនោះបានដល់ភិក្ខុផ្សាយនិមិត្តកសិនទៅគ្រប់គល់ឈើ1 2 3ខ្លះគ្រប់ខែត1 2 3 4ខ្លះគ្រប់ប្រទេស1 2 3 4ខ្លះគ្រប់ផែនដីមានមហាសមុទ្រជាទីបំផុតខ្លះហើយនឹកថាជារបស់ធំធំដូច្នេះដោយបរិយាយនេះធម៌ទាំងពីរនេះមានន័យផ្សេងគ្នាទាំងអត្តនិងជញ្ជនៈ
បញ្ចកតហបតីស្ដាប់ពីអធិប្បាយអំពីព្រះអនុរុទ្ធទេហើយក៏អស់នឹងការសង្ស័យបានចូលក្នុងរឿងរបស់ចេតាវិមុតចេតាវិមុតប្រតិការរួចផុតដល់អំណាចនៃចិត្តមានសមាធិជាយានដែលមានសេចក្តីបំណងទាំងពីរនេះយ៉ាងល្អព្រះអនុរុទ្ធទេលោកតាំងនៅក្នុងអាយុសង្ខារមករហូតក្រោយព្រះបរមសាស្តាស្ដេចរំលត់ខណ្ឌបរិនិព្វានទៅហើយដោយមានរឿងក្នុងបាលីមហាបរិនិព្វានសូត្រគម្ពីរទីឃនិកាយមហាវ្យថាក្នុងថ្ងៃដែលព្រះមានព្រះភិក្ខុទ្រង់រំលត់ខណ្ឌចូលកាន់ព្រះនិព្វាននោះមានរឿងរៀបរាប់ដល់ការចូលឈានសមាបត្តិថាមុនពេលព្រះអនុរុទ្ធអង្គទ្រង់រំលត់ខណ្ឌបរិនិព្វានស្ដេចចូលអនុពុកពៈសមាបត្តិដល់លំដាប់ឈានព្រះអនន្តទេមើលមិនឃើញមានខ្យល់ដង្ហើមរបស់ព្រះមានព្រះភិក្ខុទើបសួរព្រះអនុរុទ្ធទេថាព្រះមានព្រះភិក្ខុទ្រង់រំលត់ខណ្ឌបរិនិព្វានហើយឬអនុរុទ្ធណានព្រះមានព្រះភិក្ខុទ្រង់មិនទាន់រំលត់ខណ្ឌបរិនិព្វានទេមានពាក្យសួរថាព្រោះហេតុអ្វីទើបព្រះអនុរុទ្ធដឹងឆ្លើយថាព្រោះព្រះអនុរុទ្ធបានចូលសមាបត្តិនោះសមាបត្តិនោះទើបព្រមជាមួយព្រះបរមសាស្តារហូតដល់ចេញចាកនៃវគ្គសញ្ញានៃសញ្ញាយតនៈទើបដឹងថាព្រះមានព្រះភិក្ខុពេលនេះចូលសមាបត្តិកាលយុទ្ធរមែងមិនមានក្នុងខាងក្នុងនិរោធសមាបត្តិកាលព្រះមានព្រះភិក្ខុទ្រង់ចេញចាកឈានហើយទ្រង់ចុះកាន់ភវាំងបរិនិព្វានក្នុងភវាំងនោះឯងផានដីក៏កំរើគួរឲ្យព្រឺព្រួយភិក្ខុទាំងឡាយជាពុទ្ធជននៅមិនទាន់ប្រាសចរិយាទីកិលេសក៏ជឿចិត្តស្រយំបំរាស់នលៀលទៅមករៀបរាប់ស្ដាយព្រះមានព្រះភិក្ខុចំណែកភិក្ខុអ្នកប្រាសចរិយាហើយបាននៅសេចក្តីសង្វេគដែលការពិចារណាថាសង្ខារទាំងពួងមិនទៀងបុគ្គលនឹងរោគភាពទៀងក្នុងសង្ខារទាំងនោះមកអំពីណាលំដាប់នោះព្រះអនុរុទ្ធទេពោលដាស់តឿនភិក្ខុទាំងឡាយថាអ្នកទាំងឡាយកុំខូចចិត្តឡើយកុំកន្ទក់កន្ទែងឡើយព្រះបរមសាស្តាព្រាត់ប្រាសទុកហើយមិនមែនឬថាការព្រាត់ប្រាសចាករបស់ជាទីស្រឡាញ់ជាទីពេញចិត្តទាំងពួងនោះរមែងមានជាធម្មតាមាននរណាអាចបង្កប់វត្ថុដែលកើតហើយមានហើយមានបច្ច័យតតែងហើយថាចូលកុំបែកធ្លាយឡើយដូច្នេះបានទេមនីលអ្នកទាំងឡាយពួកទេវតារមែងនាំគ្នាទេដៀលថាលោកម្ចាស់ទាំងឡាយខ្លួនឯងមិនអាចអត់ធន់បានហើយនឹងឲ្យអ្នកដតីអត់ធន់បានដូចម្តេចទៅព្រះអនុរុទ្ធទេនិងព្រះអនន្តទេបានផ្លាស់ប្ដូរគ្នាសម្ដែងធម៌រហូតអស់រាត្រីដែលនៅសល់បន្តិចបន្តួចព្រះអនុរុទ្ធទេក៏ប្រើព្រះអនន្តទេឲ្យទៅប្រាប់ដំណឹងបរិនិព្វានរបស់ព្រះមានព្រះភិក្ខុដល់ស្ដេចមូលៈក្នុងក្រុងកុសិនារាកាលពួកមូលក្សត្រទ្រង់ជ្រាបហើយមូលក្សត្រ8អង្គជាប្រធានទ្រង់ស្រង់ជំរះកក់សម្អាតស្លៀកដណ្ដប់សម្ពុតថ្មីហើយត្រៀមលើកព្រះសរីរៈសពតែមិនអាចលើកឲ្យកំរើកបានទើបនាំគ្នាក្រាបទូលសួរព្រះអនុរុទ្ធទេថាបើពិតលោកម្ចាស់អនុរុទ្ធព្រោះហេតុអ្វីបានជាដូច្នោះមនីលអ្នកទាំងឡាយព្រោះបំណងរបស់ពួកអ្នកផ្សេងរបស់ពួកទេវតាផ្សេងព្រះតេរៈបានប្រាប់ដូច្នេះមូលក្សត្របបិទ្ធព្រះអនុរុទ្ធទេវតាទាំងឡាយមានបំណងដូចម្តេចព្រះអនុរុទ្ធមនីលវាសិដ្ឋៈទាំងឡាយពួកលោកមានបំណងនឹងអរតនីព្រះសរីរៈសពចូលកាន់ព្រះនគរតាមទិសតេសិនហើយនឹងអរតនីចេញទៅថ្វាយភ្លើងតាមទិសតេសិនដដែល
ចំណែកទេវតាទាំងឡាយបំរុងនឹងធ្វើសេចក្តីគោរពនមស្ការបូជាដល់កម្រផ្កានិងគ្រឿងប្រអប់ជាតិទឹមនិងបូជាសរីរៈសពដល់របាំរំជ្រៀងដេញពិនព្រំ៣ហើយនឹងអរតនីសរីរៈសពចូលកាន់ព្រះនគរតាមទិសឧត្តរដោយអរតនីទៅតាមផ្លូវកណ្ដាលក្រុងនិងអរតនីចេញទៅតាមទិសបូគឺទិសខាងកើតចាត់ចែងការបូជាព្រះសពនៅចេតិយរបស់ពួកមូលក្សត្រដែលមានឈ្មោះថាមកុដពន្ធនៈចេតិយលោកពួកមូលក្សត្រជ្រាបសេចក្តីបំណងនោះអំពីព្រះអនុរុទ្ធហើយទើបនាំគ្នាបដិបត្តិតាមបំណងរបស់ទេវតាទាំងឡាយនោះរឿងដែលលើកមកនេះជាហេតុផលដែលអះអាងថាព្រះអនុរុទ្ធទេមានអាយុវែងយូរមកដល់ក្រោយពុទ្ធបរិនិព្វានហើយលោកជាអ្នកមានភ្នែកទិព្វអាចដឹងហេតុការណ៍ដែលអ្នកដទៃមិនអាចដឹងបានទើបចាត់ទុកថាសំគួរហើយដែលលោកបានទទួលការលើកតម្កើងអំពីព្រះមានព្រះភិយឲ្យជាអ្នកមានទិព្វបច្ចៈខុសគឺភ្នែកទិព្វការដឹងដោយលក្ខណៈពិសេសផ្នែកទិព្វបច្ចៈខុសនេះជាមហាសមណៈកិត្តិយសដែលប្រកាសនៅឧត្តមគុណរបស់សាវកនៃព្រះមានព្រះភិយហើយមានកិត្តិយសតាំងនៅរហូតដល់សពថ្ងៃនេះចាំជីវប្រវត្តិព្រះអនុរុទ្ធទេអង្គរូបអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនី